បាទសួស្តីជំរាបសួរប្រិយមិត្តអស់គ្នាស្វាគមន៍មកកាន់ Channel ឆាយណាន YouTube អស់គ្នាបាទថ្ងៃនេះខ្ញុំក៏មានវីដេអូដ៏តូចមួយគឺចង់មករៀនប្រិយមិត្តអស់គ្នាណាវាជាវីដេអូមួយល្អមែនទែនសម្រាប់ប្រិយមិត្តអស់គ្នាបាទគឺជាវីដេអូតាក់ទងពីប្រិយមិត្តអស់គ្នាចង់ដឹងតាក់ទងពីការឆែកលេខបាទឆែកលេខហ្នឹងគឺបាទប្រិយមិត្តអស់គ្នាចង់ដឹងថាតើវាជាប្រភេទលេខរបស់ក្រុមហ៊ុនណាបាទដូចជាក្រុមហ៊ុន Smart ឬមួយក៏មតហ្វូនឬមួយក៏សែខានឬមួយក៏ស៊ីតែលឬមួយក៏ Q បាទឬក៏កតែលអញ្ចឹងណាបាទកម្មវិធីនេះវាល្អមែនតើអញ្ចឹងវាប្រាប់មិត្តប្រិមិត្តអ្នកនេះតាក់ទងពីការដឹងតើលេខនេះជាលេខរបស់ក្រុមហ៊ុនមួយណាជាប្រព័ន្ធទូរស័ព្ទរបស់ក្រុមហ៊ុនមួយណាអញ្ចឹងមុននឹងខ្ញុំមករៀនសូមប្រិមិត្តអ្នកនេះជួយសាមវីដេអូរបស់ខ្ញុំផងណាដើម្បីឲ្យអ្នកផ្សេងទៀតគាត់ចេះផងបាទអញ្ចឹងឥឡូវកុំឲ្យខាត់ពីយូរណាប្រិមត្តអ្នកនេះចូលទៅកាន់ Play Store មកបាទចូលកាន់ Play Store មកហើយប្រិមត្តអ្នកនេះវិញថា Operator បាទ Operator ណា Operator Operator បាទនេះបាទអញ្ចឹងវាដាក់ថា operator checker អញ្ចឹងប្រិមត្តអ្នកនេះចុចលើវាមកបាទចុចទៅប៉ុនមកហើយ download វាទៅអញ្ចឹងដោយសារតែខ្ញុំបាន download វារួចហើយអញ្ចឹងខ្ញុំសម្បាក់វាតែម្ដងណាបាទនេះកម្មវិធីនេះគឺល្អមែនតើគឺសម្រាប់ជំនួយដល់ប្រិមត្តអ្នកនេះទៅដល់ប្រិមត្តអ្នកនេះចង់ដឹងថាអូលេខណាខលមកអញ្ចឹងជាប្រព័ន្ធលេខអ្វីឬមកប្រិមត្តអ្នកនេះចង់ខលទៅតើជាប្រព័ន្ធលេខអ្វីដែរដើម្បីកុំឲ្យកាត់លុយបាទបងប្អូនបងប្អូនទាំងគ្នាច្រើនណាបាទគឺងាយស្រួលយើងដឹងបាទថាហ្នឹងជាប្រព័ន្ធអ្វីដើម្បីយើងស្រួលក្នុងការខលចេញទៅកុំឲ្យកាត់លុយច្រើនបាទនេះនេះចេញមកហើយបាទចុចលើវាមកបាទហើយសូមបញ្ជាក់ថាកម្មវិធីហ្នឹងទោះបីជាអត់មានអ៊ីនធឺណិតក៏ដោយក៏ប្រិមត្តអ្នកគ្នាប្រើបានដែរបាទអត់មានអ៊ីនធឺណិតក៏ប្រើបានដែរអញ្ចឹងឥឡូវនេះវាដាក់ថាឆែកប្រព័ន្ធនេះ operator checkerinterphone number នោះមានន័យថាវាឲ្យយើងដាក់លេខដែលយើងចង់ដឹងហ្នឹងតើលេខហ្នឹងជាប្រព័ន្ធទូរស័ព្ទរបស់ក្រុមហ៊ុនអ្វីដែរឥឡូវទីហើយខ្ញុំដាក់ថាលេខរបស់ខ្ញុំចុះណា015 323ដាមបាទ615ព្រោះហើយអ្នកអ្នកទាំងអស់គ្នាចុច check operator បាទចេញចឹងទៅនេះវាលូតឲ្យគ្នាវាដាក់ខាងលើនេះសញ្ញាខាងលើនេះវាដាក់ smart បាទSmart អញ្ចឹងបានន័យថា015លេខហ្នឹងគឺជាលេខរបស់ក្រុមហ៊ុន Smart បាទប្រព័ន្ធរបស់ក្រុមហ៊ុន Smart អញ្ចឹងខ្ញុំដាក់មួយទៀតបាទហោដាក់មួយទៀត097នេះខ្ញុំមកទីហោណាបាទខ្ញុំមកទីហោប្រិមត្តអ្នកនេះ097 93 93 6 98បាទហើយចុចមក check operator មកនេះប្រព័ន្ធ smartphone បាទជាក្រុមហ៊ុនរបស់ប្រព័ន្ធ smartphone បាទអញ្ចឹងកម្មវិធីនេះគឺងាយស្រួលណាស់អត់មានពិបាកទេបាទយើងចង់ដាក់ប្រព័ន្ធមួយទៀតហ៎នេះបាទបាទនេះគឺជាប្រព័ន្ធរបស់ក្រុម Smart ដែរណា087ហ្នឹងបាទចុះខ្ញុំដាក់ទៀត08
បាទនេះក៏ smart ដែរឃើញទេបាទនេះគឺជាលេខរបស់ក្រុមហ៊ុន smart ដូចគ្នា081ហ្នឹងបាទអញ្ចឹងវាងាយស្រួលមែនតើសម្រាប់ឲ្យប្រិមត្តបងប្អូនចង់ដឹងថាតើប្រព័ន្ធលេខហ្នឹងជាប្រព័ន្ធរបស់ក្រុមហ៊ុនមួយណា smart សាខា Medphone Q ឬមួយក៏ Hotel ឬមួយក៏ Citadel អញ្ចឹងណាហើយយ៉ាងទៀតខាងក្រោមគេដាក់ make call make call នេះយើងក៏អាចធ្វើការចាក់ call ទៅបានតាមកម្មវិធីនឹងបានដែរមកតាម call ណាក៏ទៅកាន់លេខហ៎ចាំខលទៅណាចាំខលទៅនេះឃើញវាខលទៅហើយបានលេខទូរស័ព្ទដែលលោកអ្នកហៅมันអាចតាក់ទងបានទេនៅពេលនេះចុចវាខលទៅតែម្ដងអញ្ចឹងបើសិនជាយើងចាក់ខលអញ្ចឹងក៏បានដែរខលតាមកម្មវិធីហ្នឹងមួយទៀតតាក់ទងពីលេខប័ណ្ណអ៊ីនធឺណិតណាប័ណ្ណអ៊ីនធឺណិតបាទអញ្ចឹងចង់ដឹងថាតាមប័ណ្ណអ៊ីនធឺណិតអាចឆែកបានអត់អញ្ចឹងបែបណាត់ហើយឥឡូវខ្ញុំត្រឡប់មកកម្មវិធីដូចដើមវិញណាអឺបាទអឺទៅទៀតបាទខ្ញុំដាក់លេខរបស់ខ្ញុំបាទមួយ15បាទនេះឃើញទេបងបាទគឺជាប្រព័ន្ធរបស់ smart ខាងលើនេះ smart នេះអញ្ចឹងកម្មវិធីនេះទោះបីជាអត់មានអ៊ីនធឺណិតក៏ដោយក៏ប្រើបានដែរបាទវាងាយស្រួលមែនទែនសម្រាប់ប្រិមត្តអ្នកគ្នាចង់ដឹងថាតើប្រព័ន្ធលេខនេះប្រព័ន្ធលេខអ្វីដើម្បីឲ្យប្រិមត្តអ្នកគ្នាដឹងក្នុងការខលទៅកុំឲ្យវាកាត់ដូចច្រើនអញ្ចឹងណាបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេវីដេអូនេះចង់មើលហាញប្រិមត្តអ្នកគ្នាឲ្យសូមជួយ share វីដេអូខ្ញុំបានផងណាដើម្បីឲ្យប្រិមត្តផ្សេងទៀតគាត់បានដឹងនិងយល់ចេះប្រើពីប្រព័ន្ធការឆែកលេខនឹងផងដើម្បីកម្រិតកាត់ដូចច្រើនហើយមួយទៀតសូមជួយ share វីដេអូរបស់ខ្ញុំបានផងណាហើយបើមានចំណុចអី comment ខាងក្រោមមកខ្ញុំបាននឹងឆ្លើយតបទៅវិញហើយខ្ញុំមួយទៀតបាននរណាម្នាក់ដែលមិនទាន់ធ្វើការចុច subscribe ចំណុចខ្ញុំបានណាសូមជួយចុចទៅដើម្បីទទួលបានវីដេអូខ្ញុំបានជារៀងរាល់ថ្ងៃតាក់ទងពី smartphone ហ្នឹងហើយនៅកុំព្យូទ័របាទអូខេមកជួបប្រិមត្តអ្នកនាងចង់ដឹងតាក់ទងវីដេអូខ្ញុំបាននឹងមានអីខ្លះអាចវាយពីតាឆាយ៉ាងណាស់ណា CHAMYYANAN វាយចឹងទៅចាញ់នៅវីដេអូខ្ញុំបានទាំងអស់ហើយបាទតាក់ទងពីកុំព្យូទ័រនិងទូរស័ព្ទណាហើយពេញចិត្តមែនណាអាចមើលទៅបាទអូខេអរគុណច្រើន